លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំឡឹកយកជោគជ័យតារេសីសម្រាប់ថ្ងៃសៅរ៍3រោចខែពិសាឆ្នាំរោងឆោស័កពុរសករាជ 2028ត្រូវនឹងថ្ងៃទី 25 ខែឧសភាឆ្នាំ 2024 ដែលមានដូចតទៅឆ្នាំជូត ឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរាសីល្អបង្គួលលោកអ្នកអាចនឹងមានមនុស្សមកជួយយកអាសាធ្វើការងារអ្វីក៏សម្រេចចំពោះរឿងគ្រួសារនឹងស្នេហាផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាល ធៀបឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីមជ្ឈុំមិនថាកិច្ចការងារតូចធំអ្វីគឺគ្មានជាឧបសគ្គឡើយប៉ុន្តែតោងត្រូវប្រយ័ត្នមនុស្សដែលពូកែវហាសាប់ក្បាយខ្លួនព្រោះអាចនាំលោកអ្នកទៅក្នុងរដូវទុកបានចំពោះគ្រួសារនឹងស្នេហាគឺរលុនជាធម្មតាគ្រាន់តែមិនសូវមកកកដាក់គ្នាតែប៉ុណ្ណោះ ឆ្នាំថោះធៀបឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីល្អបង្គួលចិត្តដែលធ្លាប់មានក្តីកង្វល់ក៏ស្រាប់តែរស័យព្រោះមានដំណឹងល្អមកពីឆ្ងាយថាអ្វីគ្រប់យ៉ាងគឺនឹងល្អប្រសើរចំពោះរឿងគ្រួសារនឹងស្នេហាអាចនឹងមានចំនួនរកម្មរកោបន្តិចបន្តួចឆ្នាំរង ធៀបមីពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរាសីល្អបង្គួលចិត្តដែលធ្លាប់មានក្តីកង្វល់ក៏ស្រាប់តែរស័យព្រោះមានដំណឹងល្អមកពីឆ្ងាយថាអ្វីគ្រប់យ៉ាងគឺនឹងល្អប្រសើរចំពោះរឿងគ្រួសារនឹងស្នេហាអាចនឹងមានចំនួនរកម្មរកោបន្តិចបន្តួចឆ្នាំរង ធៀបភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំអាសាញ់ថ្ងៃនេះរាសីធ្លាក់ចុះចូលរក្សាចិត្តឲ្យស្ងប់ហើយរងាប់អារម្មណ៍ឲ្យស្មើប្រៀបដូចជាសមុទ្រតកកបើមានរឿងក្តីក្រហាយអ្វីហាមយកធៀបភ្លើងដែលខ្លួនមានមកពន្លត់ភ្លើងនោះឲ្យសោះចំពោះរឿងគ្រួសារនឹងស្នេហាសូមមានការអត់ធ្មត់ឲ្យបានខ្ពស់ ឆ្នាំមុំីធៀបភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីធ្លាក់ចុះថ្ងៃនេះជីវិតលោកអ្នកប្រៀបដូចពពកដែលបាំងបាត់ពន្លឺចូលរក្សាចិត្តឲ្យស្ងប់ហើយរក្សាសក់ដោយការឲ្យទានដែលឡែកសម្រាប់រឿងគ្រួសារនឹងស្នេហាគឺត្រូវមានការអត់ធ្មត់ឲ្យបានខ្ពស់ ឆ្នាំមុំែធៀបមីពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំែថ្ងៃនេះរាសីមជ្ឈុំសុំសម្អាតរឿងមងសៅដោយការនិយាយសំទោសទៅកាន់មនុស្សដែលលោកអ្នកបានធ្វើខុសទៅលើថោកអ្វីនឹងដៃថ្លៃអ្វីនឹងមាត់គឺជាអ្វីដែលលោកអ្នកត្រូវតន្ទិញនៅក្នុងថ្ងៃនេះចំពោះរឿងគ្រួសារនឹងស្នេហាគឺមិនមានបញ្ហាអ្វីល្អក៏កូននៅឡើយឆ្នាំវក ធៀបដៃពងយៈប្រុស លោកអ្នកដែលកើតឆ្នាំចោលថ្ងៃនេះរាសីល្អបង្គួលលោកអ្នកនឹងទទួលបានដំណឹងល្អមកពីកន្លែងការងារអាចថាការឡើងឋានៈឬក៏ការឡើងប្រាក់ខែសម្រាប់ថាចិត្តឲ្យស្ងប់កុំឲ្យចិត្តរំភើបធ្វើឲ្យអ្នកដទៃវាតម្លៃលើអ្នកបានឡើយសម្រាប់រឿងគ្រួសារនឹងស្នេហាមានតែភាពផ្អែមល្ហែមលោកលឿនត្រជាក់ត្រជុំដោយទឹកអម្រឹតឆ្នាំកុល ធៀបទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកអាចនឹងមានជំងឺមុខរូបរឹតខ្លួនប្រាណចូលថែរក្សាសុខភាពនិងរស់នៅដោយប្រកាន់ការហូបស្អាតផឹកស្អាតនិងរស់នៅស្អាតចំពោះគ្រួសារនឹងស្នេហាសូមមានការយោគយល់គ្នាឲ្យបានខ្ពស់